បាទសូមគោរពនិងជម្រាបសួរបងប្អូនអ្នករៀនភាសាចិនទាំងអស់គ្នាអូខេយើងធ្វើការវិលត្រឡប់មកជួបគ្នាសាជាថ្មីអញ្ចឹងយើងកុំឲ្យខាតពេលវេលាយូរតើឥឡូវយើងចូលទៅកាន់មេរៀនទាំងអស់គ្នាអញ្ចឹងឥឡូវយើងចូលអានមេរៀនសិនបាទសឹងឈឺ学生老师警察商人អូខេអញ្ចឹងឥឡូវយើងចូលទៅបកប្រែពាក្យមួយ学生បាទយើងប្រែថាសិស្ស学的ទេយើងប្រែថារៀនដល់ពេល学生សិស្ស老师យើងប្រែថាលោកគ្រូឬក៏អ្នកគ្រូបាទចូលពាក្យបន្ទាប់警察យើងប្រែថាប៉ូលីសបាទពាក្យចុងក្រោយសាំងរិនយើងប្រែថាអ្នកជំនួញអូខេឬក៏យើងអាចនិយាយសាមញ្ញអ្នករកស៊ីបាទសាំងរិនអូខេខ្ញុំបញ្ជាក់សារមកវិញ学生សិស្ស老师លោកគ្រូឬក៏អ្នកគ្រូ警察ប៉ូលីសសាំងរិនអ្នកជំនួញអូខេអញ្ចឹងយើងមានប៉ុណ្ណឹងពាក្យ句子你做什么工作你做什么工作我爸爸是警察我爸爸是警察我哥哥是商人我哥哥是商人我妹妹是老师我妹妹是老师我弟弟是学生我弟弟是学生你做什么工作គេប្រែថាតើអ្នកធ្វើការអ្វីដែរអូខេអញ្ចឹងបាទយើងមើលពីរបៀបឆ្លើយនេះយើងឆ្លើយជាឧទាហរណ៍រួមណាអត់សំដៅទៅលើអ្នកសួរនឹងគឺគាត់សួរអ្នកណាអញ្ចឹងមានន័យថាមានន័យយើងចម្លើយឆ្លើយទូទៅណាអូខេអញ្ចឹង我爸爸是警察ប៉ារបស់ខ្ញុំគឺជាប៉ូលីសឬក៏我是警察បើយើងអត់ដាក់ប៉ាមានន័យថា我是警察ខ្ញុំគឺជាប៉ូលីសណាបើសិនយើងចង់សម្ដៅឆ្លើយខ្លួនឯងអញ្ចឹង我爸爸是警察ប៉ារបស់ខ្ញុំគឺជាប៉ូលីសបាទឃ្លាឧទាហរណ៍បន្ទាប់我哥哥是商人បាទបងប្រុសរបស់ខ្ញុំគឺជាអ្នកជំនួញ商人អ្នកជំនួញបាទបន្តមកទៀត我妹妹是老师អូនស្រីរបស់ខ្ញុំគឺជាគ្រូបង្រៀនបាទប្រយោគចុងក្រោយ我弟弟是学生ប្អូនប្រុសរបស់ខ្ញុំគឺជាសិស្សបាទទីប្អូនប្រុសអូខេពាក្យនេះគឺសុទ្ធសឹងតែជាពាក្យដែលយើងធ្លាប់រៀនពីវីដេអូមុនអូខេអញ្ចឹងយើងមានប៉ុណ្ណឹងសម្រាប់ថ្ងៃនេះអរគុណច្រើនអ្នកទាំងអស់គ្នាដែលបានធ្វើការចូលរួមទស្សនាវីដេអូនេះអរគុណ